ចឹងបានមកដល់ពេលនេះឃើញធម្មកថាធម្មកថាលោកសំដែងធម៌ទេសនាមួយថ្ងៃមួយថ្ងៃ3-4គ្រែហ្នឹងក្រែងចកេះជំនួសហើយចំម្ចាស់បនខ្លះដូចថាដល់ម៉ោងទេសអត់ឃើញទេបឋមដល់ណាហើយនិគុណដល់ណាហើយនិគុណអាតកងឡាននោះវាលឺដល់ណាហើយវាពួយអត់មានគិតតែយើងនឹងអមិនវ៉ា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 វនេះជាតឿនគេទៅផ្ទះអស់ហើយនិគុណដល់ណាហើយនិគុណតឿនតឿនប្រោកស្ងាត់ឈឹងអឺឥឡូវបនគម្រប់100ថ្ងៃជួនញោមស្រីហើយញោមក៏ដោយអាត្មាក៏ដោយចុងក្រោយនឹងសិតតែ100ថ្ងៃទាំងអស់គ្នាណាញោមបើចុងក្រោយនឹងសិតតែ100ថ្ងៃទាំងអស់គ្នាប៉ណ្ណាខ្លះគេជាប់ខ្សែចិនគេធ្វើតែ41ថ្ងៃ49ថ្ងៃអញ្ចឹងណាញោមខ្លះទៅក៏ឲ្យតែចេះតែធ្វើតែធ្វើទៅប៉ុន្តែបើយើងនិយាយឲ្យចំថាញោមក្តីអាត្មាក្តីចុងក្រោយគឺស្លាប់ទាំងអស់គ្នាញាតិញោមញាតិញោមឮដែរហ្នឹងហើយចុងក្រោយបើមិនដុតគឺកប់ទីបញ្ចប់បើមិនកប់គឺដុតឃើញខ្ញុំទីបំផុតបើមិនដុតគឺកប់ចុងបញ្ចប់បើមិនកប់ក៏ដុតអត់មានជំរឹះទេមានជំរឹះពីរហ្នឹងហើយអីក៏បើមិនអញ្ចឹងទៅចាក់ថ្នាំទុកចោលបានតែចាក់ថ្នាំទុកចោលនេះបានប្រសពដែរទេប្រសពចៅអធិការវត្តនេះវត្តនោះចេះចាក់ចោលយើងមកចាក់ចោលចៅរត់ងាប់ណាញោមណោះចាក់ចោលមើលបងចៅរត់ព្រោះចៅនេះបើជីដូននៅរស់នឹកជីដូនណាស់តែបើជីដូនស្លាប់បាត់ខ្លាចជីដូនណាស់មែនទេញោមអានឹងរឿងពិតដែរញោមនៅរស់បាត់យាយមិនបានទេសួររកម៉ែម៉ែចាស់តាណាយាយតាណាសួររកចាំមើលដល់យើងងាប់បាត់ខ្លាចយើងហ្មងកូនក៏មានដែរកូនក៏មានខ្លាចម៉ែដែរប៉ិនមិនអាចនៅប្រែកតដួងទេបើប៉ិនតែមានតែកូនខ្លាចម៉ែចឹងដែរបាត់ម៉ែរកម៉ែម៉ែឯងកុំទៅបនយូរពេកណាកូននឹកណានឹកនឹកឲ្យមើលកូនឲ្យគេនោះកុំទៅបនគេយូរពេកណាកូននឹកម៉ែឯងទៅប្រហែលថ្ងៃអញទៅលេងបងចដូនមួយនោះតាមកយប់ឯងស្អែកមកវិញណាកុំទៅយូរពេកណាម៉ែស្អែកព្រលឹមឡើងរូតមកវិញណាខ្ញុំនឹងវានឹកអត់ណាមើលកូនគេនោះគេនឹកបាត់មួយថ្ងៃក៏សួររបាត់មួយល្ងាចក៏សួររតើឯងងាប់បាត់យកឯងយកដាក់វត្តឯនោះអត់មានសួររឲ្យខ្លាចទៀតខ្លាចខ្មោចម៉ែហ្នឹងហ្មងជាពិសេសអាណិត
អនិច្ចយយយឯអាកាលនៅរស់គេបោកប្រើគេបោកប្រើញោមស្គាល់គេបោកប្រើហ៎ណាញោមញោមគេបោកប្រើញោមយល់ហ៎អូគេបោកប្រើម៉ែគេទៅម៉ែធ្វើការអីក៏ល្អដែរលាងឆ្នាំងក៏ស្អាតមើលដោះឲ្យសសភ្លឹងឆ្ងល់អាម៉ែក៏សពដោះអីមិនក៏សស្អាតដែរណាពីក៏ទៅម៉ែបើដាំជែកវិញឲ្យតែដាក់ដល់រស់អើដាក់ដល់រស់ក៏ទៅបើខ្ញុំដាំអត់សូវរស់ហើយបើវារស់ក៏រស់ផ្លែអត់ច្រើនដូចម៉ែដែរម៉ែដាក់រស់ដាក់រស់ហើយបើម៉ែបោះដីវិញតែបោះដល់ស្អាតតែខ្ញុំបោះដល់អាម៉ែដូចមិនសូវស្អាតតែឲ្យដល់ឲ្យគេបោកអញ្ចឹងយើងជូអញ្ចឹងបើមិនអញ្ចឹងមិនអញ្ចឹងក្បាលហែងហ្នឹងចូលតែនេះអ្នកប្រែកតដួងអត់ចូលទេអ្នកស្រុកគេអត់ចូលក៏គេផ្សេងគេបោកប្រើមួយទៀតគេថាម៉ែខ្ញុំគិតចង់ថតរូបម៉ែទុកដាក់មុខទ្វារតែមុខទ្វារកុំបាច់ដាក់រូបតារាសំដែងណាយកមកតែងមុខផ្ទះខ្ជិលដាក់មុខមកទ្វារដាក់រូបម៉ែឯងម្ដងម៉ែឯងឥឡូវតន់ម៉ែឯងនៅស្អាតថតមួយហៅជាងថតមកថតស្អាតចេះពាក់សិទ្ធិពៀននេះឯងមកស្អាតអញ្ញឹមម៉ែអញ្ញឹមមកអស់វិចិត្រអញ្ញឹមមកឲ្យគេថតជាប់ឲ្យស្រស់ស្រាយបន្តិចខំអញ្ញឹមថតបាច់ជាប់ផ្ដិតបបិនបិនភ្នំសូស្ដិតដាក់មកអាផ្លូវចូលផ្ទះគេហ្នឹងអាមកទ្វារចូលទុកគេហ្នឹងហើយដល់តែផ្ដិតមកញឹមស្អាតមែនតើញឹមស្អាតណានិយាយខ្លះខំញឹមចូលកូនគេថាញឹមមកវាស្អាតចេញទៅមើលមុខឯងទៅសុបាយចិត្តអារូបហ្នឹងវាស្អាតកូនក៏គេសុបាយចិត្តដែរម៉ែញឹមស្រស់អានៅរស់វាសុបាយតើខ្មោចម៉ែងាប់បាត់ណាវាណាញឹមរហូតភ័យញោមញោមអីអីអាញឹមរហូតហ្នឹងភ័យតាអេបើនៅហួរអត់អីទេប៉ុន្តែបើងាប់បាត់ចេះមើលទៅអារម្មណ៍ហ្នឹងវាខ្លាចផងមើលទៅដូចម៉ែញោមដូចដាក់តែឯងមួយអាញឹមអ្នកផ្សេងដូចគាត់អត់ញឹមគាត់តែញឹមដាក់តែឯងមួយចេះញឹមចូលញឹមអេដូចកើតទេម៉ែគេដាក់រូបថតលើផ្ទះគេលេងឡើងសុទ្ធគេដេកតែក្រោមហើយបើជ្រុលឡើងក៏ឡើងគូទៅមុនអាហ្នឹងងាប់តែគេបោកហ្នឹងទៅប៉ិនមែននិយាយញាតញោមប្រែកតែដួងឯណាញោមឯងតែដួងយើងមិនសូវទេកូនកូនសុទ្ធតែកាត់តែញូណាញោមណោះណាញោមណោះសុទ្ធតែកាត់តែញូកំបោកម៉ែប្រើរឿងចាស់នេះចូលក៏ចូលខឹងក៏ខឹងបើចូលចូលអស់កង់ហើយបើចង់ចង់អស់គូហើយដល់បើជ្រុលមិនចូលទេខឹងដាច់ក្បាលដាច់កតុយចឹងបានលោកតាអាចារ្យឆឹងកានគាត់សរសេរថាខ្លួនកាន់តែចាស់ចិត្តខឹងច្រើនណាស់បញ្ញើបញ្ញើ
បនរិតតដាបាបរិតតបើចិត្តរស់រវើកដូចក្តាមមានដៃនឹងតចាស់នឹងគឺខំច្រើនណាស់មែនទេញោមដឹងខ្លួនឯងទេដឹងច្បាស់មែនទេញោមច្បាស់ណាស់តចាស់ហើយគឺខំច្រើនណាស់ខំក៏ច្រើនល្អូក៏ច្រើនអាត្រូវក៏ល្អូអាខុសក៏ល្អូណែវាត្រូវអញ្ចឹងវិញឯញោមបាទមែនទេញោមហើយសួរមិនបានល្អូបើគាត់ចាស់ទម្លាប់តែអញ្ចឹងតើល្អូមែនទេតើកូនចៅរត់ចោលអស់ដូចនៅស្រុកអាត្មាថាថាស្រុកអាត្មាអញ្ចឹងទៅប្រហែលជាគាត់ដឹងតែអាត្មាមិននិយាយឈ្មោះឯងតាអាយុ88យាយអាយុ87គាត់នៅមើលគ្នាគាត់ចឹងដល់ចាស់កោងខ្នងប៉ិនតែកូនចៅអត់មែនណានៅចិត្តបាយគាត់ល្អពេកហ្នឹងឥឡូវដល់ពីរអ្នកគ្នាគាត់យាយបកាត់ភ្លើងនោះតាលៀងឆ្នាំងដាំបាយថ្ងៃមុនទៅសួរសុខទុក្ខគាត់យាយបងបកាត់ភ្លើងហើយតាបងលៀងទឹកអង្ករហើយសួរកូនចៅតាណាទៅហើយតាតាគេតនៅភូមិគេដីគេអស់គេនៅជាមួយម្ចាស់គេថាកណាល្អូពេកតែបើយើងល្អូមែនគេនៅម្ចាស់មែនទេញោមចឹងចាំណាញោមណាកុំល្អូច្រើនពេកកុំកាន់តែចាស់ចិត្តខឹងខឹងច្រើនណាស់បាក់ញើកបាក់ញើកនោះបថយហើយបើជ្រុលដល់ល្អូកុំល្អូរឿងគេហ្នឹងញោមអើយអីលោកប៉ាឡោនេះមកស្ដីអីហ្នឹងសើចាស់ចាស់ទៅអត់ទេមែនស្ដីទេមកប្រាប់មកប្រាប់តាបើជ្រុលតែល្អូកុំល្អូម្នាក់ហ្នឹងល្អូអានៅឆ្ងាយឆ្ងាយញោមញោមអើយល្អូនៅឆ្ងាយឆ្ងាយតើល្អូអានៅឆ្ងាយឆ្ងាយនោះអាមួយនៅម្ពិញហ្នឹងគ្មានចេះខ្វល់ពីឯងហ៎លោះចេះលោះគ្មានចេះខ្វល់ពីឯងឯងទេទៅវាមិនចង់និយាយរោវិញនិយាយមួយម៉ាត់ពីរម៉ាត់វាសិតទៅរវល់បើនិយាយពីកូនខ្មែរអាណាចិត្តបានទៅអាមួយនៅជាមួយនេះទេអានឹងស្រួលញោមលោះចេះលោះមិនលោះប៉ិនលោះអញ្ចឹងហ៎មែនទេញោមឯតវវតមលូអានៅជាមួយចិត្តបានហ្នឹងអ្នកឯងហើយបើមានតាមអីទេអត់តាទេបងហើយយើងឯតទៅនៅវត្តអត់យកទេចណាស់ចណាស់នេះនោះមែនទៅបំរើលោកឲ្យមានលោកបំរើវិញណាញោមណោះមែនទេតាប៉ែតជាងឲ្យតាត្រាទុក8ត្រាទុក7ហ្នឹងសើលោកបំរើវិញហើយតើហើយបើទៅត្រឹម50 60នៅប្រយបានអាហ្នឹងអាចបំរើលោកហើយបើតាទៅដល់70 80ហើយមិនបាច់ទេញោមអត់ទទួលទេហួសឌីឡេហើយណាញោមណោះហើយហេតុអីបានលោកតាអាចារ្យឆឹងកានតថាអញ្ចឹងមើលញោមគិតដល់ចិត្តខឹងច្រើនណាស់បាក់ញើកបាក់ញើកបនរិតតែដាបអាបាបមានរិតតែបើបននឹងវាដាបចុះដល់អាបាបនេះវាបើកាន់តែខ្លាំងចិត្តរស់រវើកដោយក្តាមវាអ្ដីក្តាមអត់មាន
អត់មានលេខអាយ៉ែដូចយើងទេដូចលេខឡានទេប៉ិនវាចំទៅណាស្រែក្បាលវ៉ាល់វាមុខក៏បានក្រោយក៏បានឃើញហ្នឹងខ្ញុំខ្ញុំដែលមើលក្តាមហ្នឹងមុខក៏បានក្រោយក៏បានចង់វារត់ទៅមុខទៅមុខចង់រត់ទៅក្រោយក៏អត់មានលេខអាយ៉ែចិត្តចាស់អញ្ចឹងឯងល្ងាចស្រួលដល់យប់ឡើងខុសទៀតអាយុឡើងត្រូវចិត្តព្រលឹមឡើងខុសទៀតយកអត់ចេះត្រូវសុទ្ធនឹងសិតតែចាស់ហើយប៉ុន្តែចាស់មានចាស់ប្រភេទចាស់ញោមអើយញាតិញោមមិនទៀតប្រភេទចាស់មិនទៀតចាស់មាន4ប្រភេទមាន1ចាស់របៀបចាស់ថ្នោត1ទៀតចាស់របៀបចាស់ស្វាយ1ទៀតចាស់របៀបចាស់អនុមហើយមួយទៀតចាស់របៀបចាស់ក្រូចឆ្មានេះវាមានប្រភេទចាស់ចឹងទៀតណាញោមណាញោមណាគេតាមពិតធរអត់មានត្រូវទេធរហ្នឹងបានមកនិយាយអីមកចូលធរហ្នឹងថាព្រៀងមកពីនោះមកទេរឿងប្រះឲ្យស្ដាប់ណាប៉ិនតែខ្ជិលចាំមើលថ្ងៃក្រោយទៀតឥឡូវទេរឿងចាស់នេះសិនចាំមើលស ਾਲ ម៉ោងអត់ចឹងចាស់មាន4ប្រភេទចាស់ញោមញោមអើយចាស់ហ្មិចគេហៅចាស់ថ្នោតចាស់ថ្នោតចាស់ហ្មិចទៅណោះចាស់ថ្នោតញោមញោមផ្លែថ្នោតគេហ្មិចចុះថ្នោតនេះបើនិយាយពីថ្នោតផ្អែមតាំងពីក្តិបរហូតដល់ទុំនៅតូចតូចគេទៅគៀបវាយកទឹកមែនទេញោមគៀបយកទឹកថ្នោតតែពេលវាទុំមិនមែនធម្មតាចាស់ណាចាស់ឲ្យទុំមែនណាទុំវាយកធ្វើនំថ្នោតទៀតណែបើចាស់ម៉ាក់ហ្នឹងល្អខ្ញុំផ្អែមរហូតល្អរហូតមែនទេខ្ញុំណោះតែខ្ញុំណោះល្អរហូតចាស់ហ្នឹងឯងធ្វើតែកុសលណាននៅចិត្តខាងក៏មិនដែលចេះទទួលមនោះជាមួយយីមុខយីមីយីម៉ៅយីមុខនឹងទេអ្នកនៅចិត្តខាងឯសាតគេញឹមចូលចិត្តត្រប់អានគាត់ស្រឡាញ់គាត់ចូលចិត្តគាត់ទៅវត្តទៅអីក៏មិនសូវខ្វល់អាឯងយកស្រឡោអញ្ជូទៅចាក់យកអាឆារបស់គេមកដែរមិនសូវខ្វល់ទេបើអញ្ជូអញ្ជូលោកឆាន់ក៏ឆាន់ណោះហើយបើអស់ទៀតរឹតតអមែនទេញោមណោះយ៉ាងហ្នឹងអស់រឹតតអហើយបើសិនជាសែបគប់ជាមួយគាត់មិនដែលឮពាក្យណាអសុរោះជេអាមឹងហែងហងមីកាទៀវអីអត់ទេគឺសិតតពាក្យពីរោះផ្អែមល្ហែមស្រួលស្ដាប់ស្ដាប់ពាក្យគាត់ឮទៅតជាចិត្តញាតិញោមឆ្លប់ប្រទេសបែបហ្នឹងឯងស្ដាប់ពាក្យគាត់ឮទៅដូចតជាចិត្តយាយម្នាក់ទៀតស្ដាប់ពាក្យគាត់ឮតែមីឯកទៀវឮតែគុកឯចង្វាក់ឮតែមិនេះមិននោះឮច្រាស់បោះលឹកកដាលដើមទ្រូងបបាក់ខុសគ្នាមែនទេញោមណោះអញ្ចឹងបើចាស់របៀបថ្នោតគេចូលចិត្តណាស់គេចូលចិត្តណាស់គេស្រឡាញ់ណាស់ចាស់ហ្នឹងចាស់ហ្នឹងគឺចាស់របៀបថ្នោតចាស់ផ្អែមរហូតត្មងចាស់ស្រួលអ
ើយមានចំណុចទី2នោះចាស់ស្វាយណែអាស្វាយចាស់ហ្នឹងក៏ពិបាកដែរណាជូរផងផ្អែមផងដោយស្វាយដែរមែនទេញោមណោះជូរផ្អែមជូរផ្អែមហ្នឹងនឹងមិនសូវច្បាស់ដូចចាស់ថ្នោតទេអានៅពីមុខផ្អែមមកក្រោយខ្នងនិយាយដើមហើយហើយសបូងញោមអើយមុខកញ្ញើអស់ឲ្យមកទេសនាទេរឿងឯងចាស់ចាស់ស្វាយនឹងចាស់អញ្ចឹងនៅពីមុខផ្អែមអើយផ្អែមគ្មានអាណាដល់ម៉ូនឯងទេស្រុកនេះនោះម៉ូនឯងល្អអត់មានទាស់បន្តិចទេណាអីចោះបានប្តីមកក៏ល្អម្លេះម៉ូនឯងម៉ូនផ្អែមសំអូនតើក្រោយខ្នងសំមេហ្នឹងអញស្គាល់កាយវមេហ្នឹងណាញោមណោះអញស្គាល់តែមេហ្នឹងអត់មានមីសំមេហ្នឹងអាហ្នឹងឯងសើចាស់ស្វាយឯងចាស់ជូអែមជូអែមតើបើពេលខ្លះនៅមុខគេជូដែរនៅក្រោយខ្នងផ្អែមវិញក៏មានដែរញោមនៅមុខគេទៅនិយាយពាក្យសំដីខ្លះត្រូវម៉ាំងម៉ងម៉ាំងម៉ងមិនប៉ុន្តែចិត្តបានខ្លះមាត់អាក្រក់ប៉ះចិត្តល្អតាធ្លាប់ជួបវិញខ្ញុំធ្លាប់ជួបវិញកើតមុនខ្មែរយូរហើយធ្លាប់ជួបវិញធ្លាប់ជួបវិញហើយនិយាយក្រុមផ្ទះធ្លាប់ជួបវិញម៉ងអាម៉ាំងអាម៉ងអាម៉ាំងប៉ុន្តែស្ដាប់មើលទៅដូចគាត់ស្អប់អីប៉ះចិត្តល្អហើយខ្ញុំចឹងបានរបៀបទេសនារៀនទេសនាដំបងគេមានសភៅពិធីរៀនទេសនាដំបងកាលអាត្មានៅលោកនេនណាមករៀនទេសអ្នកទេសនាគេមានសំឡេងស្ដាច់សំឡេងស្រីសំឡេងពេជ្ឈឃាតសំឡេងមនាងតើចូលចិត្តសំឡេងណាក្នុងរបៀបទេសនាគេសួរចឹងណាញោមខ្លះទៅគេចូលចិត្តសំឡេងស្ដាច់នឹងនិយាយថ្នមថ្នមហើយប្រកបទៅដោយទឹកដមអត្តរសសំឡេងស្ដាច់បើនិយាយសំឡេងស្រីសំឡេងទន់ល្វិតល្វន់ហើយបើនិយាយសំឡេងពេជ្ឈឃាតម៉ាំងម៉ាំងព្រុសម៉ាំងម៉ាំងព្រុសប្រើប្រយោជន៍ប្រវត្តិបាត់អញ្ចឹងរបៀបចឹងអញ្ចឹងអ្នកខ្លះនៅពីមុខម៉ាត់ម៉ាត់ម៉ាត់តែចិត្តល្អពីបនឹងនៅពីក្មេងពឹងអាស្រ័យបានញោមចឹងមនុស្សក៏មានចឹងដែរចាស់ហ្នឹងក៏មានចាស់ចឹងដែរណាញោមប៉ុន្តែយើងអត់មានចាស់អនុងទេមែនទេញោមណោះចាស់ក្រមក្មេងមើលងាយចាស់មួយទៀតក្មេងអត់មើលងាយទេក្មេងសរសើរក្មេងស្រឡាញ់ក្មេងចូលចិត្តចាស់មួយទៀតទាំងក្មេងក៏មិនចូលចិត្តទាំងចាស់ក៏មិនចូលចិត្តអនទាំងអស់នេះប្របាក់ហ្នឹងញោមតាមគិតទៅប្របាក់ហ្នឹងមែនទេញោមណោះណាញោមណោះប្របាក់ហ្នឹងអញ្ចឹងបុគ្គលដែលវ័យក្មេងក៏ដោយក៏ដូចមនុស្សចាស់ដែរអាស្រ័យដោយធម៌4យ៉ាងចាំស្ដាប់ញោមដល់កន្លែងទេសមិញមិនតាន់ទេសនិយាយលេងលេងឥឡូវដល់កន្លែងទេស
ប្រធារៈមួយអង្គសម័យពុទ្ធកាលលោកទៀបទៀបកតឿតូចល្អិតទៀបតឿតូចល្អិតហើយដល់ពេលលោកបួសទៅបដិបត្តិធម៌មិនយូរប្រមាណសម្រេចជាព្រះអរហន្តហើយដល់ព្រះអរហន្តហើយសាមណេរសាមណេរដែលលោកវ័យ18 19អីហ្នឹងលោកមានអាយុប៉ុណ្ណឹងមែនប៉ុន្តែមានលលៀងធំជាងលោកភិក្ខុហ្នឹងទៀតតូចហ្នឹងស្មានតែហ្នឹងលោកនេនដែរចេះតែកាន់ប្រស័យស័កលេងវាយលេងណាញោមមើលទៅដូចតូចជាងខ្លួនចេះតែញោះលេងកាន់អែលប្រស័យស័កហ្នឹងលេងអត់ដឹងតែលោកហ្នឹងភិក្ខុទេថ្ងៃមួយលោកបានសម្រេចព្រះអរហត្តផលចូលមកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធថ្វាយបង្គំព្រះអង្គហើយសាក់សួរអភិវន្ទនកិច្ចគោរពថ្វាយបង្គំព្រះអង្គហើយត្រឡប់ទៅវិញដល់ព្រះភិក្ខុ30ព្រះអង្គលោកចូលមកលោកមកអំពីបច្ចន្នប្រទេសនោះចូលមករកព្រះដំណៀនពភៈថ្វាយបង្គំហើយក៏ឃើញភិក្ខុមួយអង្គហ្នឹងលោកចេញទៅចេញទៅក៏ក៏ចូលមកថ្វាយបង្គំព្រះអង្គព្រះអង្គសួរមនាលភិក្ខុទាំងឡាយមានឃើញភិក្ខុមកព្រះអង្គចេញពីនេះទៅទេបើពិតព្រះអង្គអត់ឃើញទេឃើញលោកនេនឃើញទេញោមញាណោមឮអត់ឮហ្នឹងហើយឮបាទមិនឯងមីក្រូវាលែងឮហ៎បិទទេបើកតានេះបែបយើងទេសឮៗទេអត់ឃើញវិខោទេព្រះអង្គឃើញលោកនេនណែអញ្ចឹងបានព្រះអង្គត្រាស់ថាមនាលវិខោទាំងឡាយវិខោហ្នឹងមិនមែននេនទេវិខោជាបងរបស់អ្នកបងរបស់អ្នកហ្នឹងបានន័យថាបួសមុនផងអាយុចម្រើនផងសម្រាប់ធម៌មុនផងជាបងរបស់អ្នកមនាលវិខោទាំងឡាយគេសម្គាល់មនុស្សចាស់នៅត្រង់ណាណែញោមញោមអើយណែណែដល់កន្លែងទេហ่ะដល់កន្លែងព្រោះហ่ะហើយ32នាទីដល់កន្លែងព្រោះហ่ะនៅជាង20ទៀតអេវ៉ាងហ่ะព្រោះដល់កន្លែងព្រោះហើយតាមសូដាមនាលវិខោទាំងឡាយគេសម្គាល់ចាស់នៅត្រង់ណាណាភិក្ខុ30ព្រះអង្គនឹងឆ្លើយញោមនឹងឆ្លើយមិនទេហើយព្រះអង្គចាស់នៅត្រង់ស្បែកជ្រួចព្រះអង្គគេសម្គាល់មនុស្សចាស់នៅត្រង់សក់ស្កូវភិក្ខុនោះទៀតហើយគេសម្គាល់មនុស្សចាស់ភ្នែកសវណ្ណហេអត់ទេគេសម្គាល់មនុស្សចាស់ទៅជាខ្លងស្ដាប់អត់សូវលឺតែទេអ្នកគេសម្គាល់មនុស្សចាស់ចង្កេះហើយចង្កុំនឹងឆាប់ឈឺតែចាស់នៅសែលើកមកមកព្រះអង្គមកព្រះអង្គចាស់អញ្ចឹងចាស់ឥឡូវមើលអ្នកប្រែកទៅដួងញោមប្រែកទៅដួងគេសម្គាល់មនុស្សចាស់នៅត្រង់ណាដល់កន្លែងទេទេថ្ងៃហ្នឹងទេចាស់ទៅបាទព្រោះមុខក្រោយគង់អាចាស់ដូចគ្នាតែលោកទេនោះគង់ចាស់ដែរមែនទេញោមណោះកាលអាត្មាទេសនាអាយុ14 15អាហ្នឹងមិនទាន់ចាស់ទេនៅជាតុងដល់ឡើងឡើង20មកចាស់ប៉ណ្ណេះគេហៅមិនទាន់ចាស់ហើយគេហៅកំឡោះពេញកំឡោះ
20ឡើងអាពេញកំឡោះដល់ឡាឡើង30មកគេហៅកំឡោះដែរប៉ុន្តែកំឡោះចាស់ឃើញទេកាលមុនកំឡោះដែរសោះហេតុអីអត់មានលឺពាក្យចាស់ស្រាប់តែឡើងមក30លើកគេថាកំឡោះចាស់អញ្ចឹងចាស់ដែរកំឡោះក៏ចាស់ដែរឃើញទេមែនអួតតែឯងអត់កំឡោះអត់ចាស់ហើយកំឡោះក៏មានចាស់កំងក៏មានចាស់ដែរមែនទេញោមណោះណាញោមណោះចឹងកំឡោះក៏ចាស់កំងក៏ចាស់យាយក៏ចាស់តាក៏ចាស់ក្មេងក៏ចាស់ទៅរក់ក៏ចាស់ញាតិញោមដែរលើគេថាពោះធំចាស់ខែទេចាស់ដល់គ្នាហ្នឹងពោះធំក៏ចាស់ហើយញោមចាំសត្វតែចាស់តើសម្គាល់ចាស់នៅត្រង់ណាភិក្ខុ30ព្រះអង្គឆ្លើយខុសគ្នាទាំងអស់ញោមនៅព្រែកតដួងនេះបើឲ្យឆ្លើយក៏ឆ្លើយអញ្ចឹងដូចគ្នាហ្នឹងណាញោមណោះចាស់សក់ស្កូវតែស្កូវចាស់ហើយរឿងស្កូវនេះមិនមែនឲ្យតែស្កូវចាស់ទេណាញោមលោកមិនភ័យអាត្មាមួយអង្គអាយុកាលហ្នឹងនៅសកលគ្នាលើកពីស្កូវពេញប្រកេះរបស់លោកថាកាលនៅតូចអាសាទអមារលោកតិចស្កូវរបស់ហើយចំទៅ20អញ្ចឹងអាស្កូវហ្នឹងក៏មិនទាន់ថាចាស់ដែរណាមែនទេញោមណោះហេស្បែកជ្រួញចាស់ថាត្រូវជ្រួញចាស់តែកន្លែងខ្លះជ្រួញអត់ទាន់ចាស់ហេដូចគួយដៃអញ្ចឹងគេស្អីជ្រួញណាស់នេះញោមកាន់ហ្នឹងជ្រួញណាស់នេះមិនទាន់ចាស់ណាបើជ្រួញណាស់គួយដៃយើងមែនទេញោមហេអត់តិចថ្លង់ចាស់អត់ទេបងស្រីអាថ្មាថ្លង់តាំងពីតូចមកគ្នាកោនិយាយមួយថ្លង់ដែរតាំងតូចមកថ្លង់រហូតឃើញទេខ្ញុំអត់ត្រូវទេណាមែនទេខ្ញុំណាហេតាភ្នែកស្វាំងចាស់អត់ទេអ្នកខ្លះភ្នែកមញោកតាំងពីក្មេងមកពាក់វ៉ែនតារហូតអត់ទាន់ចាស់ហេហេខ្ញុំថានៅអីទេហេឈឺចង្កេះឈឺចង្កុំចាស់អាថ្មាឈឺចង្កេះកាលពី9ឆ្នាំមុនវះម្ដងហើយអញ្ចឹងកាលនោះក្មេងដែរមិនទាន់ចាស់ទេណាចាស់ឥឡូវចាស់សម្គាល់ត្រង់ហ្នឹងថាអត់ទាន់ត្រូវព្រះដំណៀនពភៈព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយចម្លើយរបស់អ្នកទាំងឡាយមិនទាន់ត្រឹមត្រូវទេភិក្ខុដែលចាស់អាស្រ័យធម៌4យ៉ាងតើធម៌4យ៉ាងនោះគឺអ្វីណែញោមទី1ញោមអើយទី1ទី1ញាតិញោមទី1បាទទី1គឺបុគ្គលដែលមានសទ្ធាហេញាតិញោមទី2សច្ចៈទី3អបមាទៈទី4តមៈតែ4ហ្នឹងញោមហើយដឹងប្រែថាមិនអាត្មាក៏មិនដឹងដែរហ្នឹងចង់ឲ្យប្រែស្ដាប់ទេចង់ព្រោះចង់ឲ្យខំមកតាំងព្រឹកចង់ស្ដាប់ផងចង់ឃើញមុខផងខ្លះឃើញហើយក៏មិនឆ្អែតទៀតចង់ឲ្យឃើញទៀតខ្លះមិនទាន់ឃើញលឺសំឡេងចង់ឃើញទៀតដូចមកដល់ដំបងអញ្ចឹងអើយលឺតាមរិទ្ធយោដឹងអីមុខអញ្ចឹងសោះស្អាតបោះគេឥឡូវសទ្ធាគ្រាន់តែសទ្ធាមួយតែចាស់ដែរខ្ញុំមើលសទ្ធាមួយសោះឲ្យតែចាស់ដែរចុះបើមនុស្សមិនតាន់ដល់20បុគ្គលមានសទ្ធាឈ្មោះតែចាស់ទេតែចាស់ចាស់ដោយគុណធម៌តែនេះញាតិញោមញោមអើយឃើញចាស់ដោយគុណធម៌ទេចុះញោមអាចឆ្ងល់
ឆ្ងល់រឿងលោកនេនអាយុតឹម10ឆ្នាំបន្តិចបន្តួចណាហើយឯងនោះអាយុ70ទៅហើយទៅថ្វាយបង្គំលោកនេនដូចវាមិនសមវាដូចមិនតំណងសោះហេបើអាយុបងថ្វាយបង្គំអត់សូវស្ដាយដៃប៉ុន្តែបើតំណាងចៅឯងលោកខ្លះចៅទួនតែមកថ្វាយបង្គំដូចខ្មាស់លោកដល់ដូចមិនសមតែញោមថ្វាយបង្គំហ្នឹងនឹងចាស់ជាងញោមហើយឃើញទេញាតិញោមចាស់ជាងញោមហើយចាស់អីទៅថាចាស់ដោយគុណធម៌ឃើញទេញាតិញោមចាស់ជាងញោមញោមនៅបាយងាយលោកអត់តែឃើញឃើញលោជាងញោមហ៎ណាញោមណោះញោមនៅរាំនៅជ្រៀងលោកនេនអត់តែឃើញទេញោមញោមនៅរត់ប្រយលោកនេនអត់មានរត់ទេរត់ត្រូវញោមពេលខ្លះពិសាបាយនៅប្រាជ្ញគ្នាគ្រួសារខ្លះពេលប្រាជ្ញគ្នាគឺពេលបាយនឹងម្ងប៉ុន្តែលោកតប្រាជ្ញគ្នាត្រូវទោសអត់ទេញោមតពៀលឺបានជក់មាត់ណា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 ញោមបសក់ណ៎ដាក់លាន់អញ្ចឹងញោមលោកតលាន់អញ្ចឹងត្រូវទោសអត់លាន់អញ្ចឹងបានទេហើយគ្មានទៅហើបមាត់ទៅធ្លាក់ក្របបាយមកវិញដាក់ឲ្យកលុំតាពីអត់មានហើបប្រមោមាត់ទេក្នុងសិក្ខាវត្ត75ណាញោមអញ្ចឹងលោជាងញោមមែនទេញោមណោះញោមកោចចានលាន់ក្រោកក្រោកក្រោកលោកអត់ហ៊ានលាន់ក្រោកទេណាញោមកោចលុះថ្មថ្មហើយបើញោមសាបទាទឹកត្រីលោកសាបនោះហ្នឹងញឹមហ្នឹងដឹងទៅទីណាទេណាញោមណោះណាមើអត់ទៅដឹងថាសាបទៅបើញឹមតែកូនអត់ឆាន់អានេះអត់ទេញោមមិនសូវចូលចិត្តប៉ិនទៅអត់កើតសោះហ្នឹងញោមខ្វះអីញោមទាលោកឆាន់ខ្វះអីនៅហ្នឹងអញ្ចឹងបានហើយតែពេលលោកឆាននឹងយាយតាដើមមើលលោកហ្នឹងណែអូនដើមមើលលោកហើយលោកអងណាលោកខ្វះអីខ្វះអីណាលោកមិនហ៊ានប្រាប់ដើមមើលឆ្លាប់លឺអីខ្ញុំឆ្លាប់លឺហ្នឹងហើយដើមមើលហើយលោកខ្វះអីលោកក៏មិនមែនអស់អានេះអស់អានោះស្រែកញោមអើយអស់បាយអាលីងអើយអត់មានលឺទេមិនដែលជួបទេមែនទេញោមណោះអត់ដែលជួបទេមែនទេអត់ទេអត់ដែលជួបទេញោមអើយមានទេអត់អត់ទេអត់មានទេអត់មានរោទេអញ្ចឹងបានន័យថាក្រន់បើដោយគុណធម៌ហ្នឹងឃើញទេញោមកូនអ្នកស្រុកនិងកូនអ្នកនៅក្នុងពុទ្ធសាសនាហ្នឹងខុសគ្នាថ្មីត្បិតតែវាមានអ្នកខូចចឹងមែនយើងមិនមែនបានន័យថាបដិសេធថាឲ្យតែមកបួសបើសិនតែល្អទាំងអស់ទេតែវាមានល្អវាមានអាក្រក់មែនទេញោមមានអញ្ចឹងណាតែក៏យើងមិនមែនបានន័យថាឲ្យតែមកគូសិតតែអាក្រក់ទាំងអស់ដែរឲ្យតែមកបួសអត់ទេចាស់ពីដើមឆ្កែឬក៏ជ្រូកជើង3ជើង4អីហ្នឹងអាណាជើងរៀងផ្លែកយកដាក់វត្ត
មែនទេខ្ញុំមើលអាណារៀងចម្លែកយកដាក់វត្តអាណាកបាក់កបែកដាក់វត្តផ្ទះផ្ទះណាចងក៏រុះហើយយកប្រគេនលោកអាណាខូចខូចយកទៅលោកអស់លោកចឹងដែរតាលោកខ្លះចឹងដែរតាខ្ញុំម៉ែឪស្ដីមិនស្ដាប់យកទៅឲ្យលោកជួយពុតនៅវត្តនោះហើយដល់ពុតទៅគ្នាខំកែខំកុនខំប៉ះខំបើមកមិនត្រូវល្អឯអ្នកដែលធ្លាប់ស្គាល់លោកណាគិតតែលោកហ្នឹងចោលណែលោកហ្នឹងចោលមកកើតតាត់មកលួចមន់អញឃើញហ្នឹងខ្ញុំកើតតាត់មកលួចមន់អញលោកហ្នឹងដោយព្រះអង្គុលីមីអញ្ចឹងសម្រាប់មនុស្សប្រមាណ999អ្នកកាត់មរៀមក្រោយមកជួបប្រពន្ធដែលសម្លាប់នាងមន្តានីជាម្ដាយចុងក្រោយជួបប្រពន្ធមិនបានសម្លាប់ម្ដាយប្រពន្ធសម្ដែងធោស្ដាប់បានសម្ដែងធោចូលទៅបួសតលបួសដើរបិណ្ឌបាតគេគប់ដំដីដំថ្មលោកអង្ខូចតាមសួរសម្លាប់មនុស្សទៀតហ្នឹងឃើញទេខ្ញុំគប់ដំដីដំថ្មមិនតបមិនតឈាមហូរពេញសពទាំងអស់ព្រោះអីព្រោះកាលមុនវាផ្សេងឥឡូវនឹងវាផ្សេងខាត់ពុតលំដំនឹងវាផ្សេងហើយដូចថ្មអីស្មាអន់កាលមិនតាន់ពោះណាញោមណាហេតុតែអោចចង់ងាប់ខូចដែរបុកវិយាបុកអីចឹងដែរកាលសម័យនៅតូចតូចនឹងវាមានអាតាបវិយានឹងបុកវិយាអីចឹងដែរបានដល់គ្នាមកពុះមានស្អីទៀតហាត់ពុតលត់ដំទៅតាមដំណើររបស់ព្រះវិន័យហើយយើងចេតថាអើតកពូចខូចវាខូចណាទោះបីតកែតកុនតែមិននខូចតែឆ្កែនាំដល់បរាំងនឆ្កែអានឹងពាក្យចាស់ចាស់ថាណាញោមទោះបីតវៃសារាឲ្យស្អាតទាំងអស់ក៏នឆ្កែណាអត់ដឹងអាឆ្កែអត់ដែរមនុស្សទោះបីខូចអីយកតពុតអមិនក៏វានៅតែខូចអត់ទេវាមានបែបទីមែនទេញោមមែនមែនញោមអញ្ចឹងបានដល់5នាទីហើយជឿដែលមានបញ្ញាអញ្ចឹងឯងញោមឯងពិចារណាទេខ្លាំងខ្លែងមើលការជ្រះថ្លារបស់យើងនោះវាមានបែបផែនអត់ទេមនុស្សវាមិនមែនខ្មាស់អ្នកដតីទេគឺកើតពីការខ្មាស់ខ្លួនឯងសិនរៀនប៉ាកែរៀនមិនប៉ាកែក៏មិនមែនបើមើលខ្មាស់អ្នកដតីទេតើខ្លួនឯងហ្នឹងអ្ហ្មិចបើរៀនមិនប៉ាកែត្រូវខ្មាស់ខ្លួនឯងសិនបើខ្លួនឯងខ្ជិលទេតើរត់ប្រកួតប្រជែងជាមួយគេមិនឈ្នះទេណាញោមណោះដូចគ្នាចាស់ហ្នឹងចាស់ត្រង់ហ្នឹងហើយបើថាអត់មានសទ្ធាទេមិនចេះគិតពិចារណាអីឆ្ងាយវែងទេកើតមកមកជាតិធាតមកចានងាប់គេដុតចោលដែលមិនបាច់ខ្វល់អាហ្នឹងទៅហើយទៅហើយឆាចោលហ្នឹងញោមយាយមិនក៏ថាឆាចោលណាកើតមកងាប់គេដុតចោលដែរប្រឹងអស់ចិត្តទៅឆាចោលឆាឆាមិនស្រួលខ្លោចទៀតណាញោមណោះទី2សច្ចៈមនុស្សចាស់មិនចាស់អាស្រ័យលើនិយាយត្រង់ត្រង់ទៅញោមមែនទេញោមណោះ
សច្ចៈនឹងទៀងត្រង់ប្រកបហើយបើចាស់ដូចទឹកលើស្លាប់ឈូកអាហ្នឹងក៏គេថាមិនទាន់ចាស់ទេនៅក្មេងទេតែបើមនុស្សក្មេងគេប្រកាសជាក់លាក់អាហ្នឹងចង់ចាស់ជាងឯង70ទៀតតែញ៉ាំញោមព្រមចាស់តាមវ័យគ្មានអវ័យគួរខ្លាចចាស់ចិត្តអង្អាចអំណាចគុណធម៌កុំចាស់តែវ័យចិត្តភ័យញាប់ញ័រចាស់គ្មានគុណធម៌ចាស់អត់តម្លៃមែនមែនញោមតើអញ្ចឹងឥឡូវបើដូចចាស់សច្ចៈនេះពិតប្រកបនិយាយតែពាក្យបន្ទៀងត្រង់មិនដែលឆក់មិនដែលឆោបោកមិនដែលប្រើពាក្យអុចអាលចាក់លើចាក់ក្រោមមិនដែលនៅពីមុខផ្អែមពីក្រោយប្រៃមិនដែលនៅពីក្រោយផ្អែមពីមុខប្រៃអត់ទេនិយាយតែពាក្យបិទធ្វើអ្វីតែពាក្យបិទទៀងត្រង់ធ្វើអ្វីតែស្មោះត្រង់អានឹងទោះបីក្មេងក៏ចាស់គ្រប់ដែរហេងសោយណាញោមណោះមិនចាំអ្នកបុះទេហេងសោយនៅក្មេងគេប្រកាសគេជាក់លាក់ចាស់ខ្លាចដែរតាណាញោមណោះអាឯងផ្លាប់ប្រឡំបកូវប្រឡំបកូវនៅក្បែរចុងភៅប្រឡំបកូវប្រឡំបកូវយករបស់គេទៅផ្ទះប្រឡំបកូវប្រឡំបកូវយករបស់លោកទៅផ្ទះប្រឡំបកូវប្រឡំបកូវយកស្បោងដៃទៅដាក់បបរគេមកវិញប្រឡំបកូវប្រឡំបកូវជីក៏យកផ្អែមក៏យកស្អីក៏យករបស់គេហើយដល់ឃើញគេពិតទៀងត្រង់ចាប់ដើមអៀនខ្លួននៅតាមែនទេញោមណោះមែនទេញោមប្រែកតែដួងហ្នឹងហើយអាហ្នឹងសច្ចៈនឹងសំខាន់ណាស់ធ្វើឲ្យមនុស្សក្មេងប៉ុន្តែចាស់ណាទី3ទី3អបមាទៈអត់ធ្វើប្រហែសហេអត់បដោយហេម៉ោងណាក៏ដោយនាទីណាក៏ដោយថ្ងៃណាក៏ដោយគឺជាថ្ងៃដែលយើងត្រូវធ្វើល្អជានិច្ចព្រោះថ្ងៃនឹងយប់កន្លងទៅរហូតអាយុខ្ញុំទៅមុខរហូតអញ្ចឹងថ្ងៃក៏ដោយយប់ក៏ដោយអត់បដោយពេលវេលាឲ្យទៅទៅទេដោយនៅជាមួយនឹងអបមាទធរມັນខ្វេះប្រហែសឃើញទេញាតិញោមມັນខ្វេះប្រហែសអបមាទធរហ្នឹងឃើញទេគ្រប់ពេលគ្រប់វេលាហើយបុគ្គលដែលມັນប្រមាទបុគ្គលដែលມັນខ្វេះប្រហែសដូចនេះក្មេងក៏ដូចចាស់ដែរក្មេងក៏ប្រគួរនឹងគោរពដែរព្រោះអីគេអត់ដែរខ្វេះប្រហែសក្នុងវិនាទីណាមួយជាមួយនឹងអំពើល្អទេមែនទេញោមខ្លីខ្លីព្រោះម៉ោងច្រើនហើយទី4គឺតមៈទូលមានខ្លួនណែតមៈហ្នឹងប្រែថាទូលមានណាញោមទូលមានកាយទូលមានវិចារទូលមានចិត្តចេះទូលមានខ្លួនឯងខ្លួននឹងដល់កម្រិតណានៅជាអវ័យហើយធ្វើអវ័យឃើញទេញោមទូលមានអញ្ចឹងដូចអ្នកមកបួសអញ្ចឹងខ្លួនមកពីណាតំបន់ណាខ្លួនជាអវ័យអាត្មាច្រើនទទួលមានកូនសិស្សថាយើងអ្នកមកបួសវាគ្មានអាណាកូនអបញ្ញាមកបួសមួយទេបើកូនអបញ្ញាមែនបួសបានតែមួយអាទិត្យគេសឹកហើយបួសលាបំណន់នោះតែមកពីយើងសើពួកអ្នកកូនអុកញាច់ហ្នឹងបានមកបួសត្រាំត្រែងរាប់ឆ្នាំដើម្បីរកការចេះដឹងរកការរៀនសូត្រហើយបើព្រះអង្គឯងខ្ជិលមិនរៀនដាក់ទរៈចុះព្រះអង្គត្រូវថយទៅគិតអាក្រោយនោះមកពីណាហ្នឹងហើយបើមកពីកូនអុកញាច់ទេអាហ្នឹងគួរខំទៀតទៅ
ហើយបើមកពីកូនអុកញ៉ាទេសត្វទៅសត្វទៅវិញទៅកុំនៅយូរពេកខូចគេខូចឯងអស់អាហ្នឹងច្រើនត្រាំអញ្ចឹងបើតែណែឯងមកពីតកូលក្រតើតែមើលខ្លួនយើងគួរធ្វើយ៉ាងម៉េចទូលមានខ្លួនយ៉ាងម៉េចអភិវឌ្ឍខ្លួនយ៉ាងម៉េចសភាពអ្នកក្រយើងត្រូវតែជៀសបើថាយើងបក្រទៅហើយត្រូវតាំងចិត្តរៀនតាំងចិត្តធ្វើយ៉ាងម៉េចកុំឲ្យវាទៅអាធ្លាក់រំដៅក្រដោយកាលមកនោះមែនទេញោមអញ្ចឹងមែនទេញោមទូលមានកូនមិនអញ្ចឹងហ៎ញោមអ្នកទូលមានកូនញោមរាល់ថ្ងៃគេថាអញ្ចឹងហ៎ត្រឹងណោះកូនម៉ែក្រណាស់អើក្រណាស់តែមិនឲ្យកូនឯងក្រទេតែមិនចង់ឲ្យកូនឯងមកក្រដូចម៉ែដូចឪទេឃើញទេញោមញោមចេះទូលមានកូនញោមអញ្ចឹងអាត្មាក៏ចេះទូលមានកូនអាត្មាអញ្ចឹងដែរដូចគ្នាព្រះអង្គអ្នកក្រកូនអ្នកក្រអត់ចេះអសរទេព្រះអង្គខ្លួនឯងគិតទៅពេលព្រះអង្គខ្ជិលព្រះអង្គគិតថាតើអញខ្ជិលដើម្បីអីព្រោះអីមកសត្វទី2តកូនអ្នកក្រទាំងអស់ហើយកន្លែងនេះមករៀនស្រួលអង្គុយស្រួលសឹងស្រួលឆានស្រួលហេតុអីបានត្រូវខ្ជិលអាកាលមុនហេតុអីមិនខ្ជិលតែប៉ុណ្ណឹងមកប្រឹងព្រុសទៀតណាញោមហើយបើថាគេខ្ជិលធំបានសឹកប្រយសឹកសឹកទៅមែនកូននៃបាឡោណាញោមណោះមែនទេអាវិជតម្រង់អាត្រង់ទៅណាទៅទៅបើគេត្រង់ហើយតែបើវិញនេះវានៅតម្រង់ឲ្យវាត្រង់សិនដូចគ្នាតាក់មេះហ្នឹងចេះទូលមានខ្លួនខ្លួនឯងខ្លួនខ្លួនឯងហ្នឹងជាស្អីខ្លួនហេខ្លួនឯងជាស្អីខ្លួនខ្លួនឯងក្រឲ្យមាននឹងខ្លួនខ្លួនឯងល្ងងឯងក៏ចេះឲ្យខ្លួនខ្លួនឯងចាស់ឯក្មេងនឹងខ្លួនខ្លួនហ្នឹងគឺទូលមានខ្លួនអញ្ចឹងហើយបើខ្លួនឯងចាស់ហើយលែងអត់ដឹងខ្លួនចាស់ផងក៏មិនកើតដែរមែនទេញោមណោះណាញោមណោះចាស់ហើយលែងចំចាស់អាហ្នឹងគេហៅចាស់ហ្មងចាស់ព្រើលហ៎ចាស់ហ្មងដឹងទេអាហ្នឹងលើញោមទេមកកែហ្នឹងទេតែប្រឹងចាស់ហ្នឹងបានដែរព្រោះមុខហ្នឹងសើមុខចាស់អាទាំងអស់ហ្នឹងទាំងលោកទេក៏ចាស់ដែរមែនទេហ្នឹងហើយចឹងសើចាស់អាទាំងអស់ហ្នឹងប៉ុន្តែវាស្ដាយវាស្ដាយត្រង់ថាចាស់ទៅទៅទេអត់មានអីសោះណាញោមមែនទេញោមអញ្ចឹងដូចថ្មលើកឡើងបែងមែនថាម៉េចព្រមចាស់តាមវ័យវាគ្មានអ្វីគួរខ្លាចចាស់ចិត្តអង្អាចអំណាចគុណធម៌កុំចាស់ទៅវ័យចិត្តភ័យញាប់ញ័រចាស់នឹងគ្មានគុណធម៌ចាស់អត់តម្លៃមែនទេញោមរឿងចាស់តាមវ័យមានអីខ្លាចបើហុកប្រាំហីម៉េចឲ្យកុំមសាថ្មីណាញោមណាហើយបើ70ហើយហ្នឹងមិនហ្មងឲ្យកំឡោះម្ដងទៀតទៅតាមវ័យហ្នឹងមានអីត្រូវខ្លាចណ៎ណាក៏ចាស់ដែរប៉ុន្តែត្រូវតែចាស់ចិត្តអង្អាចនេះអំណាចគុណធម៌ចាស់ដោយសទ្ធាចាស់ដោយសច្ចៈចាស់ដោយអបមាទតៈចាស់ដោយតមៈអូលោយណាញោមណាមែនទេនឹងមើលឥឡូវថាតាមលោកមួយមើលព្រមចាស់តាមវ័យគ្មានអ្វីគួរខ្លាចចាស់ចិត្តអង្អាចអំណាចគុណធម៌កុំចាស់តែវ័យចិត្តភ័យញាប់ញ័រចាស់គ្មានគុណធម៌ចាស់អត់តម្លៃអនុមោទនាឥឡូវបន្តមកយើងបើចិត្ត1ម៉ោងទៀតហើយ
នឹងចប់ប៉ុណ្្នឹងហើយបាទណាការសំដែងធម៌រឿងចាស់នឹងចប់ប៉ុណ្្នឹងហើយញោមអញ្ចឹងបើកូនចៅគេសួរលោកប៉ាឡោគេទេសពីអីទេសរឿងចាស់ហើយចាស់មានប្រមាណចាស់ថាមាន4ចាស់ចាស់ចាស់អីខ្លះតែចាស់ស្នោតចាស់ស្វាយចាស់អនងហើយចាស់កោតឆ្មាមិនអញ្ចឹងហ៎ញោមមកឯចាំបើមើលមនុស្សចាស់មើលត្រង់ណាថាមើលដោយធោ4យ៉ាងធោអីខ្លះសទ្ធិ1សច្ចៈ1អបមាទៈ1ហើយនឹងតមៈ1ណាមកប្រែទៅប៉ុណ្ណឹងចប់ហើយមានស្អីទៀតការសំដែងធោប្រមាណប៉ុណ្ណេះមានការលើសលោះខ្វះខាតយ៉ាងណាញាតិញោមខន្តីអភ័យទោសជូនបុណ្យកុសលដល់ប្រគុណម្ចាស់ញោមញាតិទាំងអស់គ្នាបានស្ដាប់និងទស្សនាទាំងនៅទីនេះទាំងតាម page Facebook ក្តីសុំបានសេចក្តីសុខចម្រើនសំប្រកបពុទ្ធពរ4សម្បត្តិ3មនុស្សទេវតាព្រះនិព្វានប្រគុណម្ចាស់ញាតិញោមប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនាអយ៉ាងសង្ឃិពេណសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះឯង